ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការបន្ថែមគណនីធនាគារចូលក្នុងកុងធនាគារឬក៏យើងហៅថា mobile app ណាគឺចំពោះធនាគារ Excelida អញ្ចឹងឧទាហរណ៍ថាបងប្អូនមានគណនីធនាគារជាលុយដុល្លារហើយបងប្អូនចង់បន្ថែមគណនីធនាគាររបស់បងប្អូនមួយទៀតជាប្រាក់រៀលអញ្ចឹងបងប្អូនអាចបន្ថែមបានហើយបញ្ជាក់ថាកុងប្រាក់ដុល្លារជាមួយនឹងការ register ជាមួយនឹង mobile app របស់ Excelida ជាមួយនឹងកុងប្រាក់រៀលសូមប្រើលេខទូរស័ព្ទតែមួយជាមួយគ្នាណាបងប្អូនត្រូវប្រកាសថាទាំងពីរនេះគឺប្រើលេខទូរស័ព្ទតែមួយទើបអាចធ្វើការ link ចូលគ្នាបានអញ្ចឹងដើម្បីធ្វើការ add បញ្ចូលបានបងប្អូនគ្រាន់តែចូលទៅក្នុង AC mobile app របស់បងប្អូនហ្នឹងបាទធនាគារ Excelida ណាយើងហៅថា mobile app របស់បងប្អូនបន្តមកទៀតបងប្អូនចុចបើកបាទបន្ទាប់ពីបងប្អូនចុចបើកហើយគឺបងប្អូនជ្រើសរើសយកពាក្យថា menu បាទឬក៏ menu ជាភាសាអង់គ្លេសតែខ្ញុំនិយាយជាភាសាខ្មែរអញ្ចឹងបើសិនបងប្អូនជាភាសាអង់គ្លេសអាចបដូរមកភាសាខ្មែរទៅយើងស្រួលនិយាយគ្នាអញ្ចឹងណាអញ្ចឹងបងប្អូនជ្រើសរើសយកពាក្យថា menu បន្តមកទៀតបងប្អូនចុចលើពាក្យថាគណនីបន្ទាប់ពីបងប្អូនចុចលើពាក្យគណនីហើយគឺជាធម្មតាគឺគេឲ្យបងប្អូនវាយបញ្ចូលលេខកូដបាទលេខកូដឬក៏បងប្អូនធ្វើការ scan មុខដើម្បីដោះសោវាណាចំនួន6ខ្ទង់បាទបន្ទាប់ពីបងប្អូនធ្វើការ scan មុខហើយតែជាជំហានទី3នេះអញ្ចឹងបងប្អូនត្រូវចូលដល់ជំហានទី4ជំហានទី4នេះគឺបងប្អូនបន្ទាប់ពីបងប្អូនចុចពាក្យគណនីហើយបងប្អូននឹងឃើញពាក្យថាភ្ជាប់បងប្អូនណាអញ្ចឹងបងប្អូនចុចនៅលើពាក្យថាភ្ជាប់នេះមកអញ្ចឹងបន្ទាប់ពីបងប្អូនចុចលើពាក្យថាភ្ជាប់ហើយបងប្អូននឹងឃើញគេដាក់ពាក្យថាភ្ជាប់គណនីធនាគារមួយទៀតបាទអញ្ចឹងបងប្អូនធ្វើការចុចមកអញ្ចឹងបន្ទាប់ពីបងប្អូនជ្រើសរើសថាភ្ជាប់គណនីធនាគារមួយទៀតហើយបងប្អូនចូលមកដល់ចំណុចបន្ទាប់បាទគឺចំណុចទី6ចំណុចទី6គឺគេឲ្យបងប្អូននឹងបញ្ចូលលេខគណនីបាទបងប្អូនឃើញបន្លោះខាងលើគេនេះហើយនៅបន្លោះទី2បងប្អូនបញ្ចូលថ្ងៃខែឆ្នាំកំណើតហើយខាងធនាគារគេបញ្ជាក់ប្រាប់ថាលោកអ្នកអាចភ្ជាប់គណនីធនាគារ Excelida នេះបានដែលបានចុះឈ្មោះជាមួយលេខទូរស័ព្ទជាមួយនឹង Excelida Mobile នេះបាទបានន័យថាម៉េចបានន័យថាដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងណាគណនីលុយរៀលហ្នឹងក៏បងប្អូនចុះឈ្មោះប្រើលេខទូរស័ព្ទជាមួយនឹងគណនីលុយដុល្លារបងប្អូនប្រើ Excelida Mobile App នេះឯងអញ្ចឹងចំណុចបន្ទាប់មកទៀតគឺចំណុចទី7បាទចំណុចទី7ខ្ញុំនឹងដាក់បងប្អូនមើលនៅលើអេក្រង់នេះមកសូមចាំបន្តិចបាទចំណុចទី7នៅពេលបងប្អូនបញ្ចូលលេខគណនីរួចរាល់បាទហើយធ្វើការដាក់ថ្ងៃខែឆ្នាំកំណើតរួចរាល់ក្រុមហ៊ុននឹងធ្វើការផ្ទៀងផ្ទាត់ដោយផ្ញើលេខកូដសម្ងាត់នឹងចូលទៅលេខទូរស័ព្ទរបស់យើងដោយស្វ័យប្រវត្តិបងប្អូនណាអញ្ចឹងបងប្អូនត្រូវរងចាំទទួលលេខកូដសម្ងាត់ដែលក្រុមហ៊ុនផ្ញើសំទោសដែលខាងធនាគារផ្ញើសារចូលទៅប្រអប់សាររបស់យើងនឹងបងប្អូនត្រូវបំពេញហើយបញ្ជាក់ថាលេខទូរស័ព្ទដែលបងប្អូនចុះឈ្មោះប្រើត្រូវតែនៅក្នុងទូរស័ព្ទដែលបងប្អូនកំពុងតែចង់ធ្វើប្រតិបត្តិការមួយនឹងបន្តមកទៀតជំហានទី8ការភ្ជាប់របស់បងប្អូនគឺបានជោគជ័យហើយបន្ទាប់ពីជំហានទី7បងប្អូនទទួលបានសារពីក្រុមហ៊ុនហើយបងប្អូនវាយបញ្ចូលលេខកូដសម្ងាត់ដែលក្រុមហ៊ុនផ្ញើជូននោះគឺការភ្ជាប់របស់បងប្អូននឹងបានជោគជ័យហើយវានឹងចេញទម្រង់ជារបៀបនេះហើយមួយទៀតជាចុងក្រោយសូមបញ្ជាក់ប្រាប់បងប្អូនថាដើម្បីធ្វើការ add បញ្ចូលនៅគណនីធនាគារលុយរៀលបានលុះត្រាតែគណនីធនាគាររបស់បងប្អូនគឺនៅដំណើរការបានន័យថាមិនមែនsuspend ឬក៏ផ្អាកដោយសារតែការខកខានប្រតិបត្តិការយូរខែយូរឆ្នាំអីចឹងណាបាទហើយខ្ញុំនិយាយនេះគឺនិយាយអំពីកុងធនាគារទាំងឡាយណាដែលបងប្អូនបានទៅចុះឈ្មោះផ្ទាល់នៅក្នុងសាខាធនាគារ Excelida ណាមួយបាទដើម្បីទៅបងប្អូនអាច link ចឹងបានណាតែចំពោះការចុះឈ្មោះខ្លួនឯងដោយការបង្កើតគណនីខ្លួនឯងហ្នឹងគឺខ្ញុំមិនណែនាំទេហើយចំពោះព័ត៌មានបន្ថែមបងប្អូនគួរតែសិក្សា
nơi lơ website ឬក៏ link Telegram របស់ធនាគារ Exilda ហើយខ្ញុំនឹងដាក់ link website នេះជូនបងប្អូនអាចចូលទៅមើលទៅនៅក្នុង website របស់ធនាគារ Exilda គេក៏មានណែនាំពីរបៀបនៃការបន្ថែមនៅគណនីធនាគារលុយដុល្លារដែរសំទោសជាលុយរៀលដែរអញ្ចឹងដើម្បីមានភាពងាយស្រួលគឺនៅក្នុង Exilda mobile app របស់បងប្អូនមានទាំងគណនីលុយដុល្លារនិងលុយរៀលអញ្ចឹងណានេះខ្ញុំមិនមែននិយាយតាក់ទងទៅនឹងកងទ័ពចិត្តទេបាទមិនមែនកងទ័ពចិត្តទេហើយមួយទៀតព័ត៌មានទាំងអស់នេះគឺខ្ញុំបានដកស្រង់ឬក៏បានចូលទៅឆែកមើលនៅក្នុង website របស់ធនាគារ Exilda មិនមែនខ្ញុំនៅសុកធ្វើព័ត៌មានដោយខ្លួនឯងទេគឺមានយោងបាទគឺមានឯកសាររបស់ធនាគារគាត់បានធ្វើជារូបភាពឲ្យយើងណាបងប្អូនដូចឃើញនេះហើយនេះជារូបភាពរបស់ខាងធនាគារ Exilda ដែលខ្ញុំយកពី website របស់គាត់អញ្ចឹងសម្រាប់បងប្អូនដែលមានចម្ងល់អ្វីអាច comment សួរបានហើយបងប្អូនធ្វើបានឬក៏មិនបានក៏អាច comment ខាងក្រោមនេះបានបាទហើយជាចុងក្រោយអត់មានអីទៀត